សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាឡូណានាងកញ្ញាជាទីមេត្រីស្ថាប័នស្រាវជ្រាវកិច្ចការយុទ្ធសាស្ត្រនិងគណៈតំណងអន្តរជាតិដ៏មានឥទ្ធិពលរបស់សហរដ្ឋអាមេរិកកាលពីដើមខែតុលានេះបានផ្សព្វផ្សាយរបាយការណ៍និងរូបថតពីផ្កាយរណបរកឃើញថាយោធាកម្ពុជាបានវាកំទេចចោលអគារទីបញ្ជាការជួរមុខរបស់គណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រដែលជាជំនួយរបស់សហរដ្ឋអាមេរិកនៅឯមូលដ្ឋានកងទ័ពជើងទឹករៀមសហរដ្ឋអាមេរិកបានសម្ដែងការខកចិត្តខ្លាំងចំពោះទង្វើនេះហើយថាការវាកំទេចចោលទាំងស្រុងនេះអាចជាប់ពាក់ព័ន្ធនឹងផែនការនានាដែលកម្ពុជាអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានយោធានៅទីនោះជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍ភាគបញ្ចប់រវាងលោកមានរិទ្ធជាមួយនាយកគណៈផ្ដួចផ្ដើមដំណាភិបលំហសមុទ្រនៃមជ្ឈមណ្ឌលសិក្សាអំពីយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិរបស់សហរដ្ឋអាមេរិកលោក Greg Gory Pauling ជុំវិញផលប៉ះពាល់នឹងទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកក្រោយកម្ពុជាបានវាយកំទេចចោលអាគារជាជំនួយរបស់សហរដ្ឋអាមេរិកនៅឯមូលដ្ឋានកងទ័ពជើងទឹករៀមបាទកម្ពុជានឹងតែងបដិសេធម្ដងហើយម្ដងទៀតយ៉ាងដាច់អហង្ការរឿងរ៉ាវដែលសហរដ្ឋអាមេរិកនឹងដាក់ការសង្ស័យថាកម្ពុជាអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានទ័ពនៅកំពង់ផែរៀមដោយចាត់ទុកថាជាព័ត៌មានខ្លាំងខ្លាយហើយថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យធ្វើរឿងរ៉ាវបែបនេះឡើយខ្ញុំឆ្ងល់ថាហើយអ្វីបានជាសហរដ្ឋអាមេរិកនៅតែមិនទុកចិត្តកម្ពុជាជំវិញបញ្ហានេះបាទ On the overall question of Hun Sen's reliability បាទបើគេពិនិត្យមើលទស្សនវិជ្ជាជារួមអំពីភាពគួរឲ្យទុកចិត្តបានរបស់លោកហ៊ុនសែនជាពិសេសនៅពេលដែលពាក់ព័ន្ធជាមួយនឹងបញ្ហាចិននេះតែម្ដងយើងឃើញថាកន្លងទៅរដ្ឋាភិបាលកម្ពុជាធ្លាប់និយាយថាវាជារឿងខុសច្បាប់ដែលចិនបើកកាស៊ីណូនៅកម្ពុជាក៏ប៉ុន្តែចិននៅតែបើកកាស៊ីណូនៅកម្ពុជាដដែលច្បាប់ភូមិបាររបស់កម្ពុជាដាក់កម្រិតយ៉ាងតឹងបំផុតអំពីទំហំដីសម្បត្តិដែលអាចផ្ដល់ឲ្យក្រុមហ៊ុនឯកជនមួយវិនិយោគក៏ប៉ុន្តែក្រុមហ៊ុនរបស់ចិនទទួលបានដីសម្បត្តិវិនិយោគធំសម្បើមហួសឆ្ងាយពីទំហំកំណត់ដោយច្បាប់តាមរយៈដីសម្បត្តិជាច្រើនរដ្ឋាភិបាលកម្ពុជាតែងតែទទូងថាមិនឲ្យមានវត្តមានបរទេសចេញចូលមូលដ្ឋានកងទ័ពជើងទឹកនៅរៀមនោះទេក៏ប៉ុន្តែយើងដឹងថាមន្ត្រីកងទ័ពរំដោះប្រជាជនចិនហៅថា PRA បានលួចទៅពិនិត្យមើលមូលដ្ឋានកងទ័ពជើងទឹករៀមក៏ស្ងាត់ស្ងាត់កាលពីឆ្នាំ2019មន្ត្រីកម្ពុជាបាននិយាយថានឹងមានការប្រែប្រួលនៅតំបន់រៀមទើបតែនៅប្រមាណសប្តាហ៍មុននេះឆ្លើយតបទៅនឹងរបាយការណ៍ដែលយើងបានចេញផ្សាយមន្ត្រីយោធាកម្ពុជានិយាយថាអាគារនោះត្រូវផ្លាស់ប្តូរទីតាំងទៅកន្លែងមូលដ្ឋានកងទ័ពជើងទឹកដទៃផ្សេងមួយទៀតនៅជាប់នឹងក្រុងព្រះសីហនុដែលទីតាំងនោះមានទំហំធំជាងទីតាំងចាស់តែតាមពិតទៅទីតាំងមូលដ្ឋានថ្មីនោះមានទំហំតូចជាងកំពង់ផែរៀមទៅទៀតដែលត្រូវគេរំពឹងថានឹងត្រូវឈូសឆាយជាផ្នែកមួយនៃការពង្រីកកំពង់ផែខេត្តព្រះសីហនុដូច្នេះរឿងរ៉ាវអស់ទាំងនេះហាក់បីដូចជាមិនស៊ីសង្វាក់គ្នាទាល់តែសោះហើយវាចេះតែប្រែប្រួលពីមួយខែទៅមួយខែទៀតបាទបាទរបាយការណ៍របស់ស្ថាប័នលោកក៏បានរកឃើញដែរថាមានការប្រែប្រួលស្ថានភាពនៅតំបន់មូលដ្ឋានកងទ័ពជើងទឹករៀមហើយក៏បានលើកឡើងដែរថារដ្ឋាភិបាលកម្ពុជាបានផ្ដល់សិទ្ធិវិនិយោគនិងអភិវឌ្ឍនៅតំបន់ឆ្នេររៀមនោះទៅឲ្យក្រុមហ៊ុនចិនមួយចំនួនក្នុងនោះមានដូចជាក្រុមហ៊ុនឈ្មោះ Canopy Sand Development Group ដែលគេដឹងថាជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុនចិនដ៏សម្បើមមួយឈ្មោះ Prince Group ជាដើមខ្ញុំចង់ដឹងថានឹងមានរឿងរ៉ាវអ្វីទៀតកើតមានឡើងបន្ទាប់ពីពេលនេះតទៅតើលោកមានព័ត៌មានដែរទេថាក្រុមហ៊ុនចិនទាំងនេះជាក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនដូចគ្នានឹងក្រុមហ៊ុន UDG នៅកោះកុងដែរទេបាទ We don't so there are but អត់មានទេយើងគ្មានព័ត៌មានថាតើអាមេរិកអាចនឹងដាក់ទណ្ឌកម្មដល់ក្រុមហ៊ុនចិនដទៃទៀតនោះទេមានក្រុមហ៊ុនអភិវឌ្ឍន៍រមណីយដ្ឋានជាច្រើននៅតំបន់រៀមក្រុមហ៊ុន Canopy Sand គឺជាក្រុមហ៊ុនដ៏ធំបំផុតមួយដែលទទួលបានសិទ្ធិអភិវឌ្ឍន៍នៅភូមិខាងជើងនៃមូលដ្ឋានកងទ័ពជើងទឹករៀមអាចថាក្រុមហ៊ុនចិនទាំងនេះជាប់ឬក៏មិនជាប់ពាក់ព័ន្ធជាមួយនឹងរដ្ឋអំណាចចិនដីសម្បត្តិដទៃទៀតឧទាហរណ៍ដូចជានៅផ្នែកខាងកើតនៃតំបន់រៀមគឺទទួលបានសិទ្ធិវិនិយោគដោយអតីតមន្ត្រីយោធានៃកងទ័ពរំដោះប្រជាជនចិនដូច្នេះប្រកាសណាស់ថាតំបន់រមណីយដ្ឋានមួយចំនួននេះធ្វើឲ្យមានកង្វល់រឿងរ៉ាវមួយទៀតដែលគេគួរយល់ដែរនោះគឺថាគ្មានអ្វីមួយដែលគេហៅថាក្រុមហ៊ុនចិនត្រូវតែឯករាជ្យពីក្រុងប៉េកាំងនោះទេរាល់ក្រុមហ៊ុនចិនទាំងអស់អាចប្រតិបត្តិការទៅបានគឺត្រូវតែមានការអនុញ្ញាតពីក្រុងប៉េកាំងប្រសិនបើរដ្ឋអំណាចចិននិយាយថាអ្នកឯងត្រូវតែលួចយកការសម្ងាត់ឲ្យរដ្ឋចិននោះក្រុមហ៊ុនទាំងនេះនឹងធ្វើតាមភ្លាមពោលគឺគ្មានរឿងដែលថា
ានក្រុមហ៊ុនឯកជនចិនឯករាជ្យពីរដ្ឋអំណាចចិននោះឡើយរឿងមួយទៀតដែលគេត្រូវដឹងដែរនោះគឺថានេះគឺជាផ្នែកមួយនៃគម្រោងអភិវឌ្ឍន៍មួយចំនួនរបស់ចិនដែលតំណងដូចជាមិនសមតំណងសម្រាប់ធ្វើពាណិជ្ជកម្មតទៅសោះវាហាក់បីដូចជាគ្មានតម្រូវការខ្លាំងដែលត្រូវវិនិយោគទៅលើគម្រោងអស់ទៅនោះទេតួយ៉ាងដូចជាការចាក់ដីបង្រីកឆ្នេរនៅក្នុងគម្រោងរបស់ក្រុមហ៊ុន Canopy Sen មានប្រលានយន្តហោះនៅតំបន់តារាសាគរស្ថិតនៅផ្នែកម្ខាងទៀតនៃឆ្នេរសមុទ្ររៀមជាដើមដែលហាក់ដូចជាមិនដឹងបំរើឲ្យគួរបំណងអ្វីឲ្យជាក់លាក់នោះទេបញ្ហាអស់ទាំងនេះហើយគឺជារឿងរ៉ាវដ៏គួរឲ្យសង្ស័យមែនទែនបាទបាទប្រសិនបើការមន្ទិលសង្ស័យបែបនេះចេះតែកើតមានឡើងជាបន្តទៅទៀតហើយស្ថានភាពបច្ចុប្បន្ននឹងក៏ចេះតែបន្តអូសបន្លាយទៅទៀតតើសហរដ្ឋអាមេរិកអាចនឹងដាក់ទណ្ឌកម្មដល់ក្រុមហ៊ុនចិនទាំងនេះទៀតដែរឬទេបាទ I don't know I honestly don't it will depend on the បាទខ្ញុំពិតជាមិនដឹងមែនវាអាស្រ័យទៅលើភស្តុតាងអ្វីដែលធ្វើឲ្យក្រុមហ៊ុនចិន UDG រងនៅទណ្ឌកម្មគឺដោយសារតែក្រុមហ៊ុនចិនមួយនេះមានចំណងតាក់ទងផ្ទាល់ទៅនឹងរដ្ឋអំណាចប្រទេសចិនហើយនឹងការដែលក្រុមហ៊ុននេះបានរំលោភបំពានច្បាប់នៅក្នុងប្រទេសកម្ពុជាយ៉ាងច្បាស់ប្រសិនបើក្រុមហ៊ុនចិនដតីត្រូវបានរកឃើញថាបំរើឲ្យរដ្ឋអំណាចចិនជាសហគ្រាសរបស់រដ្ឋអំណាចចិនឬក៏ប្រតិបត្តិការដោយទទួលរងឥទ្ធិពលខ្លាំងពីក្រុមប៉េកាំងហើយក្រុមហ៊ុនទាំងនោះហាក់បីដូចជារំលោភច្បាប់កម្ពុជាក្នុងរបៀបដែលទំនងជាការកម្រិតកំហែងដល់សន្តិសុខរបស់សហរដ្ឋអាមេរិកនោះការនេះនឹងបណ្ដាលឲ្យមានការដាក់ទណ្ឌកម្មហើយសំណួរសំខាន់មួយទៀតនោះគឺថាសហរដ្ឋអាមេរិកនឹងមានការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅក្នុងរយៈពេលមិនដល់មួយខែទៀតផងខ្ញុំមិនគិតថារដ្ឋាភិបាលរបស់លោកโจ Biden ទំនងជានឹងធ្វើដូច្នេះណាមែនទែនទៅការដាក់ទណ្ឌកម្មលើក្រុមហ៊ុនចិន UDG គឺជារឿងស្រស់ច្បាប់តែខ្ញុំមិនគិតថារដ្ឋបាលលោកโจ Biden នឹងផ្ដល់អត្ថប្រយោជន៍លើការដាក់ទណ្ឌកម្មដូច្នេះទេបាទអញ្ចឹងនិយាយជារួមទៅនឹងតើការវាយកំទេចអាកាសដែលជាជំនួយរបស់អាមេរិកនៃមូលដ្ឋានកងទ័ពជើងទឹករៀមនេះវានឹងបណ្ដាលឲ្យប៉ះពាល់ដល់អនាគតនៃទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកដល់កម្រិតណាទៅតាមការមើលឃើញរបស់លោកនោះបាទ The relationship is increasingly under strain and that's not going to go away បាទទំនាក់ទំនងរវាងប្រទេសទាំងពីរកំពុងស្ថិតនៅក្នុងភាពល្អកកកាន់តែខ្លាំងឡើងខ្លាំងឡើងហើយភាពល្អកកនេះនឹងមិនងាយផុតរលត់ទៅវិញនោះទេការពិតគឺថាចិនកំពុងតែមានអំណាចគ្រប់ដណ្ដប់យ៉ាងសម្បើមទៅលើលោកហ៊ុនសែនក៏ដូចជាខ្សែបណ្ដោយរបស់ពួកអ្នកជំនួញនិងអ្នកវិនិយោគនៅជុំវិញខ្លួនរបស់គាត់សហរដ្ឋអាមេរិកចង់រក្សាទំនាក់ទំនងវិជ្ជមានជាមួយនឹងប្រទេសកម្ពុជាដើម្បីកុំឲ្យកម្ពុជារអិលធ្លាក់ចូលទៅក្នុងកលងរបស់ចិនទាំងស្រុងក៏ប៉ុន្តែទំហំនៃឥទ្ធិពលរបស់ចិននេះនឹងជៀសមិនផុតពីបង្កើតបាននូវភាពតានតឹងដល់ទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនោះឡើយប្រសិនជារឿងរ៉ាវដូចដែលថាមានការអនុញ្ញាតឲ្យកងទ័ពរំដោះប្រជាជនចិនដាក់មូលដ្ឋាននៅតំបន់រៀមជាអចិន្ត្រៃយ៍ជាការពិតមែននោះនោះវានឹងបង្កើតបានជាបញ្ហាដ៏សម្បើមមួយដល់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាបាទឥឡូវយើងងាកមកមើលប្រតិកម្មរបស់កម្ពុជាទៅវិញយើងឃើញថាប្រមុខការពារជាតិកម្ពុជាលោកទៀបបានធ្លាប់បានអះអាងប្រាប់អាស៊ីសេរីហើយថាការវាយកំទេចអាកាសនៅមូលដ្ឋានកងទ័ពជើងទឹករៀមនោះគឺជាសិទ្ធិអធិបតេយ្យរបស់កម្ពុជាសុទ្ធសាធតើលោកយល់យ៉ាងម៉េចដែរជុំវិញអំណះអំណាងបែបនេះបាទ It is up to Cambodia why doesn't Cambodia បាទពិតណាស់វាអាស្រ័យលើកម្ពុជាប៉ុន្តែហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជាមិនពន្យល់ប្រាប់ឲ្យប្រជាពលរដ្ឋកម្ពុជាបានដឹងអំពីមូលហេតុដែលខ្លួនសម្រាប់វាយកំទេចចោលអាគាររបស់សហរដ្ឋអាមេរិកនេះហេតុអ្វីបានជាកម្ពុជាមិនប្រាប់សហរដ្ឋអាមេរិកឲ្យដឹងជាមុនអំពីផែនការវាយកំទេចនេះខណៈដែលខ្លួនធ្លាប់បានស្នើសុំឲ្យសហរដ្ឋអាមេរិកជួយជួសជុលអាគារនោះកាលពីក្នុងឆ្នាំកន្លងទៅវិញហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជាមិនពន្យល់ឲ្យបានច្បាស់លាស់អំពីអ្វីដែលកំពុងកើតឡើងពាក់ព័ន្ធនឹងដំណើរទស្សនកិច្ចរបស់មន្ត្រីកងទ័ពរំដោះប្រជាជនចិនទៅកាន់តំបន់នោះនឹងការចុះអនុសារដាក់យោគយល់គ្នាឬការចុះកងត្រាជាមួយចិននៅតំបន់រៀមនេះប្រសិនបើរឿងនេះជាសិទ្ធិអធិបតេយ្យរបស់ប្រទេសកម្ពុជាក្នុងការសម្រេចចិត្តនោះវាមិនអីទេក៏ប៉ុន្តែហេតុអ្វីបានជារឿងរ៉ាវអស់ទាំងនេះកើតមានឡើងជាលក្ខណៈលាក់លៀមនិងដោយសម្ងាត់ទៅវិញបាទបើប៉ាយតាមការវិរំលាយរបស់ស្ថាប័នលោកតើហេតុអ្វីបានជាចិននឹងចាប់អារម្មណ៍ខ្លាំងម្ល៉េះទៅលើតំបន់នៅកំពង់ផែកោះកុងនិងកំពង់ផែរៀមនេះបាទហើយថាតើតំបន់ទាំងពីរនេះវាផ្ដល់អត្ថប្រយោជន៍ផ្នែកភូមិសាស្ត្រនយោបាយឲ្យចិនយ៉ាងណាខ្លះទៅបាទរៀម I think helps China a little bit
ខ្ញុំគិតថាកំពុងថារៀមជួយបំរើផលប្រយោជន៍ឲ្យចិនបន្តិចបន្តួចចិនចង់ពង្រីកឥទ្ធិពលនាវាចររបស់ខ្លួនចូលមកក្នុងតំបន់ឈូងសមុទ្រសៀមជួយម៉ាល់កាហើយសំខាន់បំផុតគឺឲ្យបានទៅដល់ភូមិភាគខាងលិចនៃមហាសមុទ្រឥណ្ឌាដូច្នេះនៅពេលណាដែលចិនមានលទ្ធភាពចូលទៅតំបន់នេះនៅកម្ពុជានោះវានឹងជួយឲ្យចិនកាន់តែមានសមត្ថភាពកាន់តែខ្លាំងតែវាមិនមែនជាការប្រែប្រួលដល់ធំសម្រាប់ទេ ចិនមានរួចជាសាច់ទៅហើយនៅមូលដ្ឋានកងទ័ពជើងអាកាសនិងកងទ័ពជើងទឹកដល់ទៅ3នៅតំបន់ជុំវិញកោះស្ព្រិតលីដែលមិនសូវជាឆ្ងាយប៉ុន្មានពីជួយម៉ាល់កាអ្វីដែលអាចជាកត្តាប្រែប្រួលដល់សម្បើមនោះគឺនៅពេលដែលយើងនឹងចាប់ផ្ដើមឃើញមានយន្តហោះចិនឬក៏កងទ័ពជើងអាកាសនៃកងទ័ពរំដោះប្រជាជនចិនប្រតិបត្តិការចេញពីដែនអាកាសនៃតំបន់រ៉ាសាកូក្នុងខេត្តកោះកុង គឺនៅពេលនោះហើយវានឹងអនុញ្ញាតឲ្យចិនអាចពង្រីកអំណាចដែនអាកាសរបស់ខ្លួនមកលើតំបន់ឈូងសមុទ្រសៀមលើជ្រោយម៉ាល់កាឬក៏អាចថាទៅរហូតដល់ប្រជុំកោះនៅមហាសមុទ្រឥណ្ឌាថែមទៀតផងនោះហើយគឺជាកត្តាប្រែប្រួលដល់ធំសម្បើមដែលនឹងប៉ះពាល់ដល់សហរដ្ឋអាមេរិកប្រទេសសិង្ហបុរីថៃនិងសូម្បីតែឥណ្ឌាផងដែរបាទសំណួរចុងក្រោយរបស់ខ្ញុំ តើលោកមានជាអនុសាសន៍អ្វីខ្លះដើម្បីអាចឲ្យទាំងភាគីកម្ពុជានិងភាគីសហរដ្ឋអាមេរិកនោះបង្កើននូវទំនុកចិត្តនឹងគ្នាឡើងវិញបានហើយលុបបំបាត់ចោលនូវរាល់ភាពសង្ស័យអស់ទាំងនេះបាទ បាទខ្ញុំនឹងមិនផ្ដោតដំបូងមានណាមួយដល់រដ្ឋាភិបាលកម្ពុជានោះទេព្រោះខ្ញុំមិនគិតថាគេនឹងទទួលយកទៅធ្វើតាមនោះទេប៉ុន្តែអ្វីដែលខ្ញុំគិតថាសហរដ្ឋអាមេរិកចាំបាច់ត្រូវតែធ្វើហើយខ្ញុំគិតថាស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានព្យាយាមធ្វើរួចហើយនោះគឺថាត្រូវនិយាយឲ្យបានច្បាស់លាស់ទៅកាន់ភាគីកម្ពុជាថាពិតណាស់ទំនាក់ទំនងរវាងប្រទេសទាំងពីរកំពុងតែតានតឹងហើយភាពតានតឹងនេះ នឹងមិនងាយផុតរលត់ទៅនោះទេភាពតានតឹងនេះនឹងកើនឡើងឬក៏ធ្លាក់ចុះទៅតាមពេលវេលាក៏ប៉ុន្តែអ្វីដែលកម្ពុជាបានធ្វើចុងក្រោយនេះគឺវាដូចជាជ្រុលហួសខ្លាំងបន្តិចហើយប្រសិនបើមានយន្តហោះរបស់ចិនចាប់ផ្ដើមហោះហើរចេញពីដែនអាកាសរបស់កម្ពុជាដើម្បីពង្រីកអំណាចដែនអាកាសរបស់ចិនដែលជាការគំរាមកំហែងដល់អធិបតេយ្យរបស់សហរដ្ឋអាមេរិកដល់អធិបតេយ្យរបស់សម្ព័ន្ធមិត្តអាមេរិកនៅក្នុងតំបន់ឈូងសមុទ្រសៀម នៅមហាសមុទ្រឥណ្ឌាខាងលិចនោះការនេះនឹងខ្លាចទៅជាកត្តាផ្លាស់ប្ដូរទាំងស្រុងនៅទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកក៏ដូចជារវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសជិតខាងរបស់ខ្លួនពោលគឺមិនត្រឹមតែជាមួយប្រទេសថៃនិងប្រទេសវៀតណាមប៉ុណ្ណោះទេដែលប្រៀបបារម្ភនោះដូច្នេះខណៈដែលសហរដ្ឋអាមេរិកមិនអាចជួយឲ្យកម្ពុជាកែប្រែឬក៏ផ្លាស់ប្ដូរផ្នត់គំនិតរបស់ខ្លួនបានក៏ប៉ុន្តែសហរដ្ឋ
relationships. បាទសូមអរគុណលោកបាទបាទអរគុណលោកនាងទៅបានស្ដាប់បទសម្ភាសន៍ភាគបញ្ចប់រវាងលោកមានរិទ្ធជាមួយនាយកកំណត់ផ្ដួចផ្ដើមដំណាភិបលំហសមុទ្រនៃមជ្ឈមណ្ឌលសិក្សាអំពីយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិរបស់សហរដ្ឋអាមេរិកគឺលោក Gregory Pauling ជំនាញផលប៉ះពាល់ដល់ទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកក្រោយកម្ពុជាបានសម្រេចវាយកំទេចចោលអាគារដែលជាជំនួយរបស់សហរដ្ឋអាមេរិកនៅឯមូលដ្ឋានកងទ័ពជើងទឹករៀមនីតិសុខភាពលោកនាយកជាទីមេត្រីក្រសួងសុខាភិបាលណែនាំដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ពីការឆ្លងរោគរាតត្បាតជំងឺដំកាត់ផ្សេងផ្សេងនិងគ្រោះថ្នាក់ដូចជាពស់ចឹកឆក់ខ្សែភ្លើងក្នុងពេលមានចំនួនទឹកភ្លៀងដែលជន់លិចផ្ទះប្រជាពលរដ្ឋរាប់ម៉ឺនខ្នងនិងមានមនុស្សរាប់ម៉ឺននាក់ត្រូវបានជម្លៀសទៅទីទួលសុវត្ថិភាពការព្រមាននេះក្រោយពេលដែលទឹកជំនន់បានវាយលុករាជធានីភ្នំពេញនៅក្នុងខេត្តចំនួន19ផ្សេងទៀតដែលនាំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋជាង40,000គ្រួសារនិងខូចខាតដំណាំអស់រាប់100,000ហិកតាតើប្រជាពលរដ្ឋគួរមានវិធានការដូចម្តេចខ្លះដើម្បីកាត់បន្ថយផលប៉ះពាល់ដល់សុខភាពចានិតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីម៉ៅសុធានីរាយការណ៍ពីស្ដារជូនអំពីបញ្ហានេះដូចតទៅក្រសួងសុខាភិបាលឲ្យដឹងថាផលវិបាកធ្ងន់ធ្ងរដល់សុខភាពដោយសារទឹកជំនន់រួមមានជំងឺគ្រុនចាញ់គ្រុនឈាមគ្រុនឈីករាករូសការពុលចំណីអាហារការលង់ទឹកនិងពោះចឹកជាដើមចារអ្នកស្រីវិជ្ជបណ្ឌិតអៅវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលប្រាប់ក្រុមអ្នកកសែតថានៅក្នុងអំឡុងទឹកលិចនេះឲ្យប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងផ្សេងនិងជំងឺដំកាត់ចានអ្នកស្រីបន្តថាបរិវត្តត្រូវឧស្សាហ៍លាងដៃទទួលទានទឹកដាំពុះត្រូវសម្រានក្នុងមុងដើម្បីការពារមូសខាំហើយដែលនាំឲ្យកើតជំងឺគ្រុនឈាមហើយនិងគ្រុនចាញ់
Some bong bong yung lo resan lo yana mai dai nang khluon pran oi ban saat chok chinich kư trâu tae lieng som at rư ko muich tuk doy som at khluon pran doh nang sabu hai ka pia na ka chlong nou chmuu chlong phsein phsein doy chea chmuu riek ru riek muol ka pol nou chmnai aha chmuu ru liek phleu nang ham soch srai rư ko chmuu pdasai rư ko aich mien chmuu chlong phsein phsein tiet cha da jeung trâu tae bjat bjai nambei ka pia khluon jeung cha ចាប់បន្ថែមពីនេះអ្នកនាំពាក្យក្រសួងសុខាភិបាលរូបនេះបន្តថាប្រជាពលរដ្ឋត្រូវតែបរិភោគចំណីអាហារដែលស្អាតនិងចម្អិនឲ្យឆ្អិនល្អត្រឹមត្រូវលាងសម្អាតបន្លែផ្លែឈើឲ្យបានស្អាតពិសាទឹកដាំពុះនិងប្រើប្រាស់ទឹកស្អាត ចាប់ពុំម្ដាយឬអាណាព្យាបាលត្រូវប្រុងប្រយ័ត្នកុំឲ្យកូនចៅហែលទឹកដែលនាំឲ្យលង់ទឹកឬក៏ទឹកហូរខ្លាំងគួរយកទៅបាត់ចានអត្រីបន្តថាក៏ត្រូវប្រុងប្រយ័ត្នអំពីពស់ចឹកនៅពេលដែលទៅដល់ទីទួលសុវត្ថិភាពសូមលោកអ្នកសម្រានក្នុងមុងគ្រប់ពេលចាហើយប្រើប្រាស់នៅសម្លៀកបំពាក់វែងៗដើម្បីការពារកុំឲ្យមុខខាំ ឯកាការពារកុមារមុខខាំនេះគឺដើម្បីកុំឲ្យមានជំងឺឆ្លងផ្សេងៗដូចជាជំងឺគ្រុនឈាមជំងឺគ្រុនចាញ់ជំងឺគ្រុនឈីកចាហើយនឹងជំងឺផ្សេងៗទៀតដែលអាចកើតឡើងដោយសារមុខខាំមានដំណេកដានិងអាណាព្យាបាលនាំបុត្របុត្រីកុមារាកុមារីទៅចាក់ថ្នាំបង្ការតាមពេលវេលានិងការកំណត់ឲ្យបានទៀងទាត់ហើយនឹងត្រូវផ្ដល់ចំណីអាហារបានគ្រប់គ្រាន់និងត្រឹមត្រូវទៅដល់ពួកគេដើម្បីជៀសវាងនៅបញ្ហាកង្វះនៅចំណីអាហារជាដើមចា ចាប់ពីប៉ុននឹងចំនួនទឹកភ្លៀងនេះលោកគុណគឹមអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានប្រាប់កាសែតក្នុងស្រុកកាលពីថ្ងៃទី14ខែតុលាថាទឹកចំនួននេះគឺបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋជិត40,000គ្រួសារហើយក្នុងនោះគឺមានប្រមាណជាង14,000,000នាក់ចាលោកថាទឹកចំនួននេះបណ្ដាលឲ្យជន់លិចផ្ទះប្រជាពលរដ្ឋជាង40,000ខ្នង សាលារៀនជាង300ខ្នងផលដំណាំត្រូវជាង11ហិកតានិងដំណាំរួមផ្សំជិត60,000ហិកតាផ្សេងទៀតចាប់ព្រមទាំងហេដ្ឋារចនាសម្ព័ន្ធនិងទ្រព្យសម្បត្តិរដ្ឋឯកជនជាច្រើនផងដែរចាលោកគុណគឹមបន្តថាក្នុងចំណោមខេត្តចំនួន15គឺមានខេត្ត5និងរាជធានីភ្នំពេញដែលរងផលប៉ះពាល់ធ្ងន់ជាងគេរួមមានខេត្តពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យប៉ៃលិនកំពង់ស្ពឺនិងនៅក្នុងរាជធានីភ្នំពេញ ចាក់ក្រសួងសុខាភិបាលក៏បានក្រានរំលឹកដល់ប្រជាពលរដ្ឋត្រូវតែយកចិត្តទុកដាក់បន្ថែមទៀតបើទោះបីជាទឹកចំនួនបានត្រកទៅវិញហើយក្តីចាការប្រុងប្រយ័ត្នពីផលប៉ះពាល់ដល់សុខភាពទាំងនោះក៏ដូចជានៅក្នុងអំឡុងពេលទឹកចំនួនផងដែរចាប់បន្ថែមពីនេះនៅពេលដែលទឹកស្រកហើយគឺមិនត្រូវចូលទៅក្នុងផ្ទះឬអាគារទ្រុឌទ្រោមដែលអាចបណ្ដាលឲ្យធ្លាក់បាក់សង្កត់លើនិងមិនត្រូវប្រើប្រាស់គ្រឿងអគ្គិសនីជាដើម ហើយដែលអាចនាំឲ្យឆក់រហូតដល់បាត់បង់ជីវិតជាដើមក្រោយពីទឹកស្រកទៅបងប្អូនជាពលរដ្ឋដែលរងគ្រោះដោយសារទឹកចំនួននេះលោកអ្នកនឹងមានការវិលត្រឡប់ទៅផ្ទះសម្បែងរបស់ខ្លួនវិញអញ្ចឹងមុននឹងវិលត្រឡប់ទៅផ្ទះសម្បែងវិញនេះសូមបងប្អូនលោកពិនិត្យផ្ទះសម្បែងជាមុនចាក្រែងលោកផ្ទះយើងមានស្រុតឬមួយក៏មានសត្វពស់មាននៅឬក៏មានសត្វអសិរពិសឯណី ហើយក៏ត្រូវតែសម្អាតផ្ទះសម្បែងយើងនិងបរិវេណជុំវិញផ្ទះយើងឲ្យបានស្អាតបាទជាមុនមុននឹងយើងចូលទៅនៅចាទី2ត្រូវស្ដារទឹកអណ្ដូងទឹករបស់យើងបើសិនមកផ្ទះលោកអ្នកមានអណ្ដូងទឹកគឺត្រូវតែស្ដារទឹកអណ្ដូងឡើងវិញពីព្រោះកាលណាទឹកលិចអណ្ដូងយើងក៏លិចដែរអញ្ចឹងទឹកក៏ខ្វក់អញ្ចឹងត្រូវតែស្ដារទឹកអណ្ដូងនឹងចេញហើយដើម្បីឲ្យទឹកស្អាតទឹកថ្មីដែលចេញមកដើម្បីទុកប្រើប្រាស់ ទី3ត្រូវរៀបចំនៅបង្គន់អនាម័យឡើងវិញឲ្យបានត្រឹមត្រូវហើយត្រូវតែបន្ទប់បង់នៅក្នុងបង្គន់នោះឲ្យជាប់ជានិច្ចជៀសវាងការបន្ទប់បង់ពីវាពីការទី4ត្រូវបន្តរក្សាអនាម័យដៃនិងអនាម័យខ្លួនប្រាណឲ្យបានស្អាតជាប់ជានិច្ចហើយនឹងទី5សូមលោកអ្នកបន្តសម្រានទៅក្នុងមុងនិងប្រើប្រាស់នៅសម្ភារបំពាក់វែងៗដើម្បីការពារកុំឲ្យមុខខាំចា លោកស្រីហេងហួរបរតម្នាក់រស់នៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោប្រាប់អធិស្រីកាពីយប់មិញថាម្ដងផ្ទះដែលលោកស្រីរស់នៅគឺលិចខ្លាំងណាស់លោកស្រីក៏បានសំណូមពរអាជ្ញាធរជួយដោះស្រាយរកកន្លែងស្នាក់នៅសម្រាប់ប្រជាពលរដ្ឋរងគ្រោះគ្មានប្រាក់ទៅជួលសន្តិការីរស់នៅបណ្ដាអាសន្ន
បងខ្ញុំចង់សំណូមពរឲ្យខាងអាជ្ញាធរមេត្តាគាត់ជួយមកដោះស្រាយទេថាប្រជាពលរដ្ឋនៅកន្លែងហ្នឹងអ្នកខ្វះខាតគ្នាអត់មានកន្លែងទីជំរកសូមឲ្យគាត់ផ្ដល់ជាកន្លែងជំរកឲ្យគាត់ប្រសាមសិនណាព្រោះទឹកលិចខ្លាំងហ្នឹងបងឲ្យទឹកលិចឡើងត្រឹមច្រមុះហើយតែអញ្ចឹងទឹកចេះកាន់តែកើនឡើងមកកន្លែងស្នាក់នៅក៏អត់មានគ្នាពិបាកមានលុយណាជួលកន្ទប់នៅដូចគេហើយពិបាកនឹងការហូបចុកអីក៏ពិបាកអញ្ចឹងខ្ញុំសំណូមពរឲ្យខាងអាជ្ញាធរមេត្តាមកជួយដោះស្រាយក្នុងការរស់នៅប្រដសំសិនលោកស្រីបន្តថាអ្វីដែលជាក្តីកង្វល់បំផុតនោះគឺបញ្ហាប្រព័ន្ធលូដែលកំពុងកកស្ទះហើយចំណែកទឹកដែលកំពុងលិចនោះក៏មានក្លិនស្អុយជាខ្លាំងហើយដែលនាំឲ្យប៉ះពាល់ដល់បញ្ហាសុខភាពរបស់កូនកូនខ្លាចក្រែងកើតជំងឺគ្រុនឈាមឬក៏ជំងឺរាករូសចំណែកឯអាជ្ញាធរមូលដ្ឋានវិញលោកស្រីថានៅមិនទាន់បានផ្ដល់ជំនួយហើយនឹងជំលះប្រជាពលរដ្ឋចេញពីផ្ទះសម្បែងនៅឡើយទេរហូតមកដល់ម៉ោងផ្សាយនេះកាន់នាងខ្ញុំមកសុធានីអធិស្រ័យពីរដ្ឋធានី Washington ចលនានាងជាទីមេត្រីស្ថានភាពទឹកចំនួនបន្តហក់ឡើងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនដែលបណ្ដាលឲ្យប្រជាពលរដ្ឋជាង 100,000 នាក់រស់នៅយ៉ាងលំបាកស្របពេលដែលប្រជាពលរដ្ឋរាប់ពាន់គ្រួសារផ្សេងទៀតត្រូវបានអាជ្ញាធរជំលៀសទៅទីទួលសុវត្ថិភាពជាបណ្ដោះអាសន្នចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតអំពីរឿងនេះអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់អាស៊ីសេរីនៅថ្ងៃទី14តុលាថាទឹកចំនួនបន្តហក់ឡើងនៅរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺនិងខេត្តបន្ទាយមានជ័យខណៈខេត្តមួយចំនួនទៀតទឹកបានស្រកទៅវិញបន្តិចហើយក៏ប៉ុន្តែមិនទាន់បានធូរស្បើយនៅឡើយទេលោកបន្ថែមថាអាជ្ញាធរបានបញ្ជូនកងកម្លាំងជំនាញប្រមាណ 1,000 នាក់ចុះជួយសង្គ្រោះប្រជាពលរដ្ឋដល់ទីកន្លែងលោកប្រាប់ទៀតថាគិតត្រឹមថ្ងៃទី14ខែតុលាមានប្រជាពលរដ្ឋជាង 140,000 នាក់ដែលរងផលប៉ះពាល់ពីគ្រោះទឹកជំនន់ធ្ងន់ធ្ងរក្នុងនោះមានប្រជាពលរដ្ឋជាង 10,000 នាក់បានចម្លៀសចេញពីផ្ទះទៅស្នាក់នៅទីទួលមានសុវត្ថិភាពក្រៅពីនេះមានប្រជាពលរដ្ឋជាង 100,000 នាក់កំពុងរស់នៅក្នុងទឹកដោយមិនបានចេញពីផ្ទះរបស់ពួកគាត់ឡើយតែមិនព្រមដាក់ចេញពីព្រោះគាត់ឡើងគាត់ដល់កម្រិតដែលត្រូវនិយាយគាត់ថាមិនដូចផលប៉ះពាល់ក្នុងការលំបាកពីព្រះបពតណាបានគាត់ពេញទៅតែគាត់មិនត្រង់ដល់កម្រិតមួយដែលច្រើនគាត់មិនចាំចេញទេហើយចេញទៅខ្លាំងទីពួលអីហ្នឹងវាពិបាកស្ទាំងទេថាវាពិបាកទីណែនាំទេគាត់បាទគាត់មិនខំគុំវាហ្នឹងក៏មិនធន់ទឹកជំនន់ផងដែរទេហ្នឹងបាទលោកឲ្យដឹងទៀតថាទឹកចំនួនបានលិចលង់ស្ទើរតែទូទាំងប្រទេសប៉ុន្តែខេត្តបាត់ដំបងពោធិ៍សាត់និងខេត្តបន្ទាយមានជ័យរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេលោកថាយ៉ាងហោចណាស់មានប្រជាពលរដ្ឋ11នាក់ហើយដែលលង់ទឹកស្លាប់និងម្នាក់រន្ទះបាញ់ស្លាប់បន្ថែមពីលើនេះទឹកចំនួនបានលិចផ្ទះប្រជាពលរដ្ឋប្រមាណ 34,000 ខ្នងលិចដំណាំស្រូវរបស់កសិករជាង 88,000 ហិកតាខូចខាតដំណាំផ្សេងៗជាង 53,000 ហិកតាលិចសាលារៀនជាង80កន្លែងខូចខាតផ្លូវលំជាង120គីឡូម៉ែត្រនិងលិចផ្លូវជាតិប្រមាណ17គីឡូម៉ែត្រអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ំរាត្រីបានបង្ហោះសារនៅក្នុងបណ្ដាញសង្គម Facebook របស់លោកនៅព្រឹកថ្ងៃទី14តុលាថាស្ថានភាពទឹកចំនួនបានឡើងលិចផ្លូវជាតិលេខ5ប្រមាណ1គីឡូម៉ែត្រនៅភូមិព្រែកលពៅឃុំបត់ត្រង់ស្រុកបង្គោលបរិយទល់មុខសួនស្ពណ៌ក្នុងភូមិក្បាលស្ពានសង្កាត់ព្រះពលាក្រុងស្រីសភ័ណ្ឌលោកអំពីវនៅឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់បន្ថែមទៀតហើយប្រសិនបើមានបញ្ហាអ្វីកើតឡើងក្នុងអំឡុងពេលនេះត្រូវរាយការណ៍ដល់អាជ្ញាធរមូលដ្ឋានជាបន្ទាន់ដើម្បីឲ្យអាជ្ញាធរចុះជួយសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាអាស៊ីស្រីនៅពុំទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណនិងអ្នកស្រីអវ៉ាឌីនដើម្បីសុំអត្ថាធិប្បាយបន្ថែមអំពីចំនួនមន្ទីរពេទ្យដែលត្រូវបានលិចលង់ដោយគ្រោះទឹកចំនួននេះបានទេនៅថ្ងៃទី14ខែតុលាដោយទូរស័ព្ទចូលច្រើនដងតែពុំមានអ្នកទទួលក៏ប៉ុន្តែរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមមប៊ុនហេងថ្លែងនៅក្នុងពេលដឹកនាំមន្ត្រីសុខាភិបាលចុះទៅពិនិត្យទីតាំងព្យាបាលជំងឺ COVID-19 សម្រាប់មន្ត្រីការទូតនិងភ្ញៀវពិសេសហៅកាត់ថា VIP នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី14ខែតុលាបានអំពាវនាវដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ត្រូវប្រុងប្រយ័ត្នខ្ពស់ចំពោះសុខភាពនិងសុវត្ថិភាពជាពិសេសករណីពស់ចឹកសូមប្រញាប់មកកាន់មន្ទីរពេទ្យឬមណ្ឌលសុខភាពជាបន្ទាន់ដើម្បីទទួលបានការព្យាបាលទាន់ពេលវេលាលោកមមប៊ុនហេងក៏បានស្នើដល់ភាគីពាក់ព័ន្ធជាពិសេសអាជ្ញាធរមូលដ្ឋានត្រូវបន្តយកចិត្តទុកដាក់និងជួយសង្គ្រោះឲ្យទាន់ពេលវេលាដល់ប្រជាពលរដ្ឋងាយរងគ្រោះបំផុតដូចជាស្ត្រីមានផ្ទៃពោះកុមារនិងមនុស្សចាស់ជាដើមចំណែកក្រុមប្រជាពលរដ្ឋនៅខណ្ឌដង្កោរាជធានីភ្នំពេញ
ដែលបានជម្លៀសទៅទីទួលមានសុវត្ថិភាពដើម្បីគេចចេញពីទឹកចំនួននោះបានប្រាប់អសីស្រីថាមូលហេតុដែលពួកគេចាក់ចេញពីផ្ទះដោយសារព្រួយបារម្ភអំពីសុវត្ថិភាពជាពិសេសខ្លាចកុមារតូចៗអាចប្រឈមនឹងការលង់ទឹកពីព្រោះទឹកបានហូរចូលដល់ផ្ទះរបស់ពួកគាត់អស់ហើយហើយតែវាមកទៀតព្រួយបារម្ភវាលេចអស់លីងហើយអូនឯងគេមើលព្រួយបារម្ភដូចគ្នាជីវិតម្នាក់ម្នាក់ចង់រស់ដល់អញ្ចឹងវាបារម្ភមិននឹងមិនបានដេកលក់ដូចតែគណៈគុំយុំវិញមានអីលេចបងបានដឹងខ្លួនអត់ស្គាល់មានអីគាត់ជួយខ្លះគាត់ថាគេទុកកាត់ទៅទឹកតែកន្លែងទំនប់ហ្នឹងកន្លែងណាទៅហ៊ុននេះហ៊ុនអីហ្នឹងគេយកទុកមកបាក់ខ្នល់បាក់អីគេខ្លាចបាក់ខ្នល់បាក់អីធម្មតាយើងជួនឥវ៉ាន់តន់វាអត់លេចមកខ្លាំងបើវាហូរកាត់ខ្នល់ហ្នឹងអាចជួនឥវ៉ាន់តន់វាព្រួយបារម្ភគាត់ថាវាពិបាកវាអត់មានកន្លែងជ្រកនៅអញ្ចឹងអូនបាទមានបោះតង់ធ្វើជំរំស្នាក់នៅអញ្ចឹងបដសន់អញ្ចឹងនឹងនៅចឹងអូនជ្រកនៅលើផ្លូវចឹងចាំផ្លូវចឹងទៅមកវាលេចហើយកាលពីថ្ងៃទី13ខែតុលាក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងថាខ្យល់ព្យុះចំនួន2នឹងចូលមកដល់កម្ពុជានៅចុងសប្តាហ៍នេះដែលអាចបណ្តាលឲ្យមានភ្លៀងធ្លាក់នៅទូទាំងប្រទេសជាពិសេសនៅខេត្តប៉ែកទាយប់អាចនឹងមានភ្លៀងធ្លាក់ច្រើនចាប់ពីថ្ងៃទី18និងថ្ងៃទី19ខែតុលាក្រសួងធនធានទឹកបានអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ព្រោះទឹកចំនួនអាចនឹងហក់ឡើងទៀតរហូតដល់ថ្ងៃទី20ខែតុលាប្រធានសម្ព័ន្ធសមាគមកសិករកម្ពុជាហៅកថា CCFC លោកថេងសាវឿនមានប្រសាសន៍ថាមានកសិកររាប់ពាន់គ្រួសារដែលរងផលប៉ះពាល់ពីគ្រោះធម្មជាតិនេះហើយប្រឈមនឹងការដាច់ស្បៀងអាហារខណៈដែលពួកគាត់កំពុងតែមានជីវភាពក្រីក្រខ្លាំងនិងជំពាក់បំណុលធនាគារកាន់តែច្រើនដោយសារទឹកលិចខូចខាតដំណាំធ្វើឲ្យពួកគាត់បាត់បង់មុខរបររកប្រាក់ចំណូលដើម្បីរកប្រាក់សល់ទៅធនាគារដែលពួកគាត់បានខ្ចីមកធ្វើដើមទុនកន្លងមកលោកឲ្យដឹងថាដើម្បីដោះស្រាយបញ្ហានេះអាជ្ញាធរត្រូវប្រញាប់ផ្ដល់ពូជស្រូវនិងពូជបន្លែផ្សេងៗជូនដល់ប្រជាពលរដ្ឋដាំដុះឡើងវិញក្រោយពេលទឹកស្រកហើយធនាគារគួរផ្អាកយកប្រាក់ពីប្រជាពលរដ្ឋមួយរយៈដើម្បីជួយកាត់បន្ថយទុកលំបាករបស់ប្រជាពលរដ្ឋខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីតកតងនឹងទឹកជន់លិចនេះដែរអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់អាស៊ីសេរីថាទំនប់ចំការតែនៅគិរីរម្យបានបាក់កាលពីយប់មិញបណ្ដាលឲ្យទឹកហូរចាក់ចូលស្ទឹងព្រៃថ្នោតធ្វើឲ្យកម្ពស់ទឹកកើនឡើងយ៉ាងឆាប់រហ័សប៉ុន្តែលោកបញ្ជាក់ថាបើទោះបីជាកម្ពស់ទឹកកើនឡើងខ្លាំងយ៉ាងណាក៏ដោយក៏ទំនប់ទឹកស្ទឹងព្រៃថ្នោតនៅមិនទាន់បាក់នៅឡើយទេលោកថាដោយសារទឹកបានហូរចេញពីស្ទឹងព្រៃថ្នោតរដ្ឋាភិបាលបានសម្រេចបិទផ្លូវជាតិលេខ3មិនឲ្យមានការធ្វើដំណើរមួយរយៈរហូតដល់ទឹកស្រកវិញទើបអនុញ្ញាតឲ្យធ្វើចរាចរឡើងវិញតែទោះជាយ៉ាងណាទឹកដែលបានហូរចេញយ៉ាងគំហុកនិងចំនួនទឹកភ្លៀងបានធ្វើឲ្យសង្កាត់ចំនួន4នៅក្នុងខណ្ឌដង្កោត្រូវជន់លិចចលនានេះជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាទឹកចំនួននេះដែរអាជ្ញាធរពន្ធនាគារបានជម្លៀសអ្នកជាប់ឃុំនៅពន្ធនាគារព្រៃសរនៅផ្នែកស្ត្រីគឺមណ្ឌលកែប្រែទី2ឬក៏ម2និងអ្នកជាប់ឃុំនៅពន្ធនាគារខេត្តបន្ទាយមានជ័យឲ្យចេញអស់ទាំងស្រុងហើយគិតត្រឹមកាលពីព្រឹកថ្ងៃទី14ខែតុលាម្សិលមិញនេះដោយសារតែទឹកបានជន់លិចពន្ធនាគារទាំងមូលចាចំណាយពន្ធនាគារព្រៃសរផ្នែកបរោះឬក៏ម1និងពន្ធនាគារខេត្តបាត់ដំបងក៏ប្រឈមនឹងទឹកជន់លិចដែរចាសសូមស្ដាប់សេចក្តីរីការរបស់លោកជាតិចំណានជុំវិញបញ្ហាទឹកចំនួននេះអញ្ញាធិបតីបានជំលះអ្នកជាប់ឃុំនៅមណ្ឌលកែប្រែម2ចਿੰញភ្លៀមភ្លៀមនៅថ្ងៃទី14ខែតុលាដោយសារតែទឹកជន់ជោលលិចអគាររដ្ឋបាលនិងបរិវេណពន្ធនាគារម2ទាំងស្រុងអគ្គនាយករងនឹងជាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាប្រាប់អាស៊ីសេរីថាអ្នកជាប់ឃុំនៅម2ទាំងអស់មានជាង2000អ្នកខ្លះត្រូវជំលះទៅឃុំនៅម1និងខ្លះជំលះទៅឃុំនៅពន្ធនាគាររាជធានីភ្នំពេញឬហៅកាត់ថា PJចំណែកអ្នកជាប់ឃុំនៅក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យមានជាង 1,600 នាក់ក៏ត្រូវបានជម្លៀសចេញរួចអស់ហើយដែរគិតត្រឹមថ្ងៃទី14ខែតុលាលោកនុតសាវណ្ណាប្រាប់ថាអ្នកជាប់ឃុំទាំងនោះត្រូវជម្លៀសទៅដាក់នៅពន្ធនាគារខេត្តឧត្តរមានជ័យពន្ធនាគារខេត្តកំពង់ធំនិងមណ្ឌលកែប្រែម3ត្រពាំងផ្លុងនៅក្នុងខេត្តស្បូងឃ្មុំ
លោកបញ្ជាក់ថាការជំនះអ្នកជាប់ឃុំធ្វើឡើងដោយការប្រុងប្រយ័ត្នបំផុតនិងមិនមានអ្នកជាប់ឃុំណាម្នាក់អាចរត់គេចខ្លួនបាននោះឡើយបន្ថែមពីនេះពន្ធនាគារមួយចំនួនមានស្ថានភាពចង្អៀតណែនជាងមុនដោយសារតែការបន្ថែមអ្នកជាប់ឃុំពីពន្ធនាគារផ្សេងៗមន្ត្រីពន្ធនាគាររូបនេះឲ្យដឹងទៀតថាពន្ធនាគារដែលកំពុងប្រឈមនឹងទឹកជន់លិចបន្តគឺមណ្ឌលកែប្រែម1ឬពន្ធនាគារព្រៃសរផ្នែកបរោះនិងពន្ធនាគារនៅខេត្តបាត់ដំបងតែយ៉ាងណាលោកនុតសាវណ្ណាថាអាជ្ញាធរពន្ធនាគារមិនទាន់មានគម្រោងជំនះអ្នកជាប់ឃុំនៅក្នុងពន្ធនាគារម1ទៅកន្លែងផ្សេងនោះទេលោកបញ្ជាក់ថាពន្ធនាគារបានស្នើសុំឲ្យដោះលែងអ្នកទោសស្រាលៗដើម្បីបន្ធូរបន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារយូរហើយតាំងពីពេលមុនមានទឹកចំនួនទៅទៀតបញ្ហាហ្នឹងយើងគិតតាំងពីមុនទឹកចំនួនទៀតអារឿងជំរើសដោះលែងអីដែលមានលក្ខខណ្ឌឬក៏ការលើកលែងទោសអីចឹងទៅហ្នឹងយើងបានគិតអស់ហើយគិតមុននឹងទឹកចំនួនទៀតចឹងចំពោះមុខការងារបន្ទាន់គឺសន្តិសុខសុវត្ថិភាពហើយនឹងការផ្ទេរឲ្យវាបានត្រឹមត្រូវអត់មានបាត់អត់មានអីចឹងទៅព្រោះយើងដាក់កម្លាំងពីខាងប្រតិបត្តិហើយនឹងសន្តិសុខហ្នឹងគាត់មកពិនិត្យចំពោះចំនួនចំពោះបញ្ជីឈ្មោះអីហោហែហ្នឹងវាមិនស្រួលទេវាព្រោះចំនួនវាច្រើនហើយអញ្ចឹងក្នុងពេលដ៏ខ្លីចឹងមន្ត្រីខ្ញុំអ្នកខ្លះគាត់មិនបានសម្រាកទេជាពិសេសគឺប្រធានពន្ធនាគារខេត្តទីមានជ័យគាត់ខិតខំណាស់សាច់ញាតិរបស់អ្នកជាប់ឃុំខ្លះនៅក្នុងពន្ធនាគារម2អះអាងថាពួកគេមិនបានដឹងពីករណីជម្លៀសអ្នកជាប់ឃុំចេញពីម2ភ្លាមៗនោះទេជាមូលហេតុធ្វើឲ្យពួកគេមានការបារម្ភពីសុខទុក្ខរបស់អ្នកជាប់ឃុំអូនស្អីរបស់កញ្ញាអេងម៉ាឡៃហៅសូមេតាគឺកញ្ញាអេងវ៉ាន់ឌីប្រួយបារម្ភពីសុខភាពរបស់បងស្រីព្រោះកញ្ញាសូមេតាកំពុងមានជំងឺប្រចាំកាយកញ្ញាចង់ឲ្យអាជ្ញាធរដោះលែងអ្នកទោសមនសិការដើម្បីបន្ធូរបន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារគាត់កំពុងតែឈឺមានបញ្ហាសុខភាពព្រោះតែខាងពន្ធនាគារហ្នឹងឲ្យគាត់ធ្វើការឲ្យបង្ខំធ្វើការអញ្ចឹងតែគាត់ក្រុមបដិសេធដោយសារជំងឺគាត់គេថាពលគាត់អត់ធ្វើការទេគេនឹងដូរគាត់ទៅកន្លែងបន្ទប់កន្លែងដើមអញ្ចឹងតែអត់ដឹងថាពងមានខាងក្នុងលិចអញ្ចឹងខ្ញុំមិនទាន់បានដឹងហោមេជំនាញបានតាក់ទងមកខ្ញុំអញ្ចឹងចំណែកសាច់ញាតិរបស់អ្នកជាប់ឃុំនៅក្នុងពន្ធនាគារម1វិញក៏ប្រួយបារម្ភពីសុខភាពនិងភាពចង្អៀតណែនដែរដោយសារតែបន្ទប់ឃុំឃាំងត្រូវផ្ទុកអ្នកជាប់ឃុំបន្ថែមទៀតគណៈពន្ធនាគារនេះកំពុងចង្អៀតណែនស្រាប់កូនស្រីរបស់អ្នកទស្សនយោបាយនៃគណៈបកសង្គ្រោះជាតិលោកហេងច័ន្ទសុធីគឺកញ្ញាហេងបូរីទទួលដំណឹងថាក្នុងពន្ធនាគារម1ដែលឪពុករបស់កញ្ញាកំពុងជាប់ឃុំក៏ប្រឈមនឹងជន់លិចដែរកញ្ញាប្រួយបារម្ភថាសុខភាពរបស់ឪពុកកាន់តែពិបាកដោយសារការបន្ថែមអ្នកជាប់ឃុំបណ្ដាលឲ្យភាពចង្អៀតណែនកាន់តែឡើងខ្លាំងកញ្ញាក៏ចង់ឲ្យមានការដោះលែងអ្នកទស្សនយោបាយដែរគាត់នៅប្រព័ន្ធហ្នឹងហើយសុខភាពគាត់កាន់តែដុនដាដូចថាការហូបចុកការគេងការរស់នៅហ្នឹងគឺវាកង្វះអនាម័យខ្លាំងដល់ពេលដាក់បន្ថែមមនុស្សទៀតទៅវាអាចប៉ះពាល់ដល់សុខភាពគាត់កាន់តែធ្ងន់ធ្ងរទៀតណាប្រធានផ្នែកសិទ្ធិមនុស្សនិងដីធ្លីនៃសមាគមអាត់ហុកលោកនីសុខាមានប្រសាសន៍ថានេះជាបទពិសោធន៍សម្រាប់អាជ្ញាធរពន្ធនាគារតែត្រូវគិតគូរពីការសាងសង់ពន្ធនាគារនិងមជ្ឈមណ្ឌលកែប្រែដើម្បីបញ្ជាហានិភ័យនៅពេលក្រោយព្រោះការយកអ្នកជាប់ឃុំទៅផ្ញើតាមពន្ធនាគារផ្សេងទៀតជាការបង្កើនភាពចង្អៀតណែននិងផលលំបាកសម្រាប់អ្នកជាប់ឃុំអ្នកខ្លំមើលសិទ្ធិមនុស្សរូបនេះក៏ជំរុញឲ្យអាជ្ញាធរពិចារណាដោះលែងបណ្ដោះអាសន្នចំពោះអ្នកទោសស្រាលស្រាលដែលមានទីលំនៅមុខរបរច្បាស់លាស់និងអនុវត្តទោសសហគមន៍ជាដើមដើម្បីកាត់បន្ថយភាពចង្អៀតណែនតាមបន្ទប់ឃុំឃាំងក្នុងពេលទឹកជំនន់នេះទោះក្នុងកម្រិតគេហៅថាអាចជាអ្នកទោសស្រាលស្រាលមានរដ្ឋហៅថាទោសសហគមន៍ទោសអីហ្នឹងគួរតែយើងពិចារណាក្នុងការបង្កើតឲ្យមានជាកម្រិតទោសសហគមន៍ទោសអីហ្នឹងទៅដើម្បីឲ្យគាត់អាចនៅខាងក្រៅបាននេះក៏ជាការមួយដែរបន្ធូរបន្ថយទៅដល់ពន្ធនាគារក៏ដូចជាបន្ធូរបន្ថយទៅដល់បន្ទុករបស់រដ្ឋមួយចំណែកផងដែរបាទកត្រឹមខែឧសភាអ្នកជាប់ឃុំនៅក្នុងពន្ធនាគារទូទាំងប្រទេសមានជិត40,000នាក់ក្នុងនោះទណ្ឌិតមានជាង10,000នាក់ឯអ្នកជាប់ឃុំបណ្ដោះអាសន្នមានចំនួនជាង 10,000 នាក់មួយភាគ3នៃអ្នកជាប់ឃុំទាំងអស់គឺប្រមាណ 40,000 នាក់ពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងពេលមានទឹកចំនួនបែបនេះតើប្រជាពលរដ្ឋគួរមានវិធីនានាដោយម្ដេចខ្លះដើម្បីកាត់បន្ថយផលប៉ះពាល់ដល់សុខភាពចា៎លោកអ្នកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពឹស្ដារអំពីរឿងនេះនៅក្នុងនីតិសុខភាពប្រចាំសប្ដាហ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកអ្នកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពីខេត្តព្រះវិហារឲ្យដឹងថាសកម្មជនបរិស្ថាននិងសហគមន៍ព្រៃឡង់នៅក្នុងខេត្តនេះអះអាងថាស្ទើរជារៀងរាល់ថ្ងៃមានគោយន្តមិនក្រោម100គ្រឿងទេដឹកជញ្ជូនឈើចេញពីដែនជម្រកសត្វព្រៃឡង់លក់ទៅឲ្យក្រុមឈ្មួញនៅមូលដ្ឋាន
ការលើកឡើងនេះក្រោយពីពួកគេបានចុះស៊ើបអង្កេតបទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់ទាំង4ខេត្តនៅក្នុងរយៈពេល1ខែកាលពីពេលថ្មីៗនេះចាលោកទីនសការីយ៉ារាយការណ៍អំពីរឿងនេះសកម្មជនបរិស្ថានឲ្យដឹងកាលពីថ្ងៃទី13តុលាថាមន្ត្រីបរិស្ថានដល់ប្រចាំការនៅតាមស្នាក់ការនីមួយៗក្នុងខេត្តកំពង់ធំខេត្តព្រះវិហារស្ទឹងត្រែងនិងខេត្តក្រចេះមិនបានអនុវត្តច្បាប់ព្រៃឈើឲ្យមានប្រសិទ្ធភាពនោះទេពួកគេអះអាងថាមន្ត្រីបរិស្ថានខ្លះនៅតែទទួលលុយពីក្រុមអ្នកដឹកឈើតាមកលយន្តជាថ្នូរមិនចាប់ចងបទល្មើសព្រៃឈើសកម្មជនបរិស្ថានដល់ចង្កេតករណីនេះលោកហេងស្រស់អះអាងថាច្រកព្រះអាទិត្យក្នុងស្រុកសណ្ដានខេត្តកំពង់ធំច្រកក្នុងឃុំឆ្មាក្នុងស្រុកជ័យសែននិងច្រកមួយចំនួនទៀតក្នុងស្រុករវៀងខេត្តព្រះវិហារមានកលយន្តដឹកឈើជាច្រើនគ្រឿងជារៀងរាល់ថ្ងៃចេញពីព្រៃឡង់ដែលគ្មានការបង្ក្រាបនោះទេរីឯច្រកក្នុងឃុំកាំងចាមនិងច្រកក្នុងឃុំសៀមបូកក្នុងខេត្តស្ទឹងត្រែងឯនោះវិញក៏មានការដឹកឈើចេញពីព្រៃឡង់តាមកលយន្តនិងតាមផ្លូវទឹកដែរលោកថាក្នុងមួយកលយន្តអាចផ្ទុកឈើចាប់ពី2ម៉ែត្រគីបទៅ3ម៉ែត្រគីបនៅខាងកាចេះច្រើនជាងគេហើយបើសិនជាយើងរាប់គូយន្តដែលទាំង4ខេត្តហ្នឹងវាឈានចូលទៅដល់300ទៅ400គូយន្តដែលធ្វើការកាត់ដង្ជូននៅក្នុងតំបន់ព្រៃឡង់កន្លងជុំវិញទាំង4ខេត្តហ្នឹងវាចូលទៅដល់រាប់រយគូយន្តអស់ព្រោះខាងសកម្មជនបរិស្ថានរូបនេះបន្ថែមថាឈើកកោះកគីឈើទៀលត្រាច់និងដួងចែមដែលបន្សល់ចុងក្រោយក្នុងតំបន់ព្រៃឡង់កំពុងទទួលរងនឹងការកាប់ផ្ដួលរលំធ្វើអាជីវកម្មលោកបន្ថែមថាក្រុមអ្នកដឹកនាំឈើបង្ហើបថាពួកគេអាចដឹកឈើចេញពីព្រៃឡង់បានត្រូវបង់លុយឲ្យមន្ត្រីបរិស្ថានតាមស្នាក់ការនីមួយៗដោយក្នុងមួយកលយន្តចំនួន150,000រៀលហើយច្រកព្រះអាទិត្យហ្នឹងគឺមន្ត្រីបរិស្ថានទាំងអស់ហ្នឹងបានយកលុយពីអ្នកដែលចូលទៅកាប់ឈើហ្នឹងក្នុងមួយកលយន្តគឺ150,000រៀលខាងខេត្តព្រះវិហារដូចគ្នាចេញតាមច្រករវៀងចេញតាមច្រកកាធមៀដែលជាមានទីស្នាក់ការដល់ទៅ3ទីស្នាក់ការដែលនៅតំបន់នោះអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភេត្រានិងអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិលោកអេងហ៊ីដើម្បីសុំការបំភ្លឺពីរឿងនេះតាមទូរស័ព្ទប៉ុន្តែមិនមានអ្នកទទួលទូរស័ព្ទនោះទេកាលពីថ្ងៃទី13តុលារីឯប្រធានស្នាក់ការកណ្ដាលស្រុកសណ្ដានខេត្តកំពង់ធំលោកនួនវ៉ាន់សុយបដិសេធមិនធ្វើអត្ថាធិប្បាយរឿងនេះទេដែលលោកអះអាងថាលោកកំពុងតែជាប់រវល់សិក្សាសកម្មជនប្រៃឈើខេត្តព្រះវិហារលោកខែមសុខីរកឃើញថាក្រុមអាចរកក្នុងឃុំឆ្មាស្រុកសានជ័យមានកលយន្តដឹកឈើមានក្រុម20គ្រឿងនោះទេក្នុងមួយយប់មួយយប់ដែលគេដឹកលក់បន្តឲ្យដេប៉ូនៅទីរំខេតព្រះវិហារលោកបារម្ភថាដើមឈើធំធំដែលសល់ចុងក្រោយនៅតំបន់ព្រៃឡង់កំពុងតែប្រឈមនឹងការបាត់បង់ទាំងអស់ក្នុងការអនុវត្តច្បាប់វាអាចមានពាក់ព័ន្ធគ្នាក្នុងការប្រព្រឹត្តបទល្មើសហ្នឹងអញ្ចឹងពន្ធុបន្ថយដូចជាការរឹតបន្តឹងដល់បទល្មើសអញ្ចឹងណាហើយបើមានការពាក់ព័ន្ធទេយើងរឹតឲ្យតឹងទៅវាចប់ហើយបទល្មើសហ្នឹងសកម្មជនបរិស្ថានបានថែមថាប្រៃឡង់ក្នុងខេត្តក្រចេះក៏ទទួលរងនឹងការកាប់និងដឹកជញ្ជូនឈើយ៉ាងកក្រឹកកក្រែងដែរដោយក្រុមឈ្មួញដឹកលក់ឲ្យក្រុមហ៊ុនសិង្ហបៃអូថិចពួកគេអះអាងថាមន្ត្រីបរិស្ថានខ្លះដែលឈរជើងការពារប្រៃជុំវិញតំបន់ប្រៃឡង់នៅតែប្រព្រឹត្តអំពើពុករលួយខົບខិតជាមួយក្រុមជនល្មើសបំផ្លាញព្រៃឡង់ដដាលដដាលតែតោងនឹងបញ្ហានេះអង្គការជាសិទ្ធិសេវីសកម្ពុជានិងបណ្ដាញយុវជនកម្ពុជាបានលាតត្រដាងរបាយការណ៍សារជ្រាវថ្មីមួយចុះផ្សាយកាលពីខែសីហាឆ្នាំ2020បង្ហាញថាក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះទំហំព្រៃឡង់ជាង100,000ហិកតាបានក្លាយជាវាលរហោឋានរបាយការណ៍ដដាលបន្ថែមថាចាប់តាំងពីឆ្នាំ2000រហូតដល់ឆ្នាំ2019ព្រៃឈើក្នុងតំបន់ព្រៃឡង់មានចំនួនជាង100,000ហិកតាឬស្មើនឹង 24% ត្រូវបានបាត់បង់បន្ថែមពីនេះទៀតកិច្ចក្រុមឆ្នាំ2019ព្រៃឡង់ទំហំជិត600,000ហិកតាត្រូវបានបំលែងទៅជាដីចំការដំណាំខណៈផ្ទៃដីជាង 1,000 ហិកតាត្រូវបានដោះឡើងវិញចំណាយទិន្នន័យផ្កាយរណបរបស់មជ្ឈមណ្ឌលស្រាវជ្រាវរួមរបស់គណៈកម្មការអឺរ៉ុបនិងទិន្នន័យបំរែបំរួលព្រៃឈើសកលរបស់សាកលវិទ្យាល័យ Maryland នៃសហរដ្ឋអាមេរិកវិញរកឃើញថាមានការកើនឡើងមិនធ្លាប់មានពីមុនមកនៅការបាត់បង់ព្រៃឈើប្រចាំឆ្នាំនៅកម្ពុជាដោយក្រន់តែក្នុងឆ្នាំ2019មួយដែនចម្រុះសត្វព្រៃព្រៃឡង់បានបាត់បង់ព្រៃរហូតទៅដល់7,500ហិកតាគឺស្មើនឹងការកើនឡើងដល់ទៅ 73% ពីឆ្នាំ2018ដែលមានន័យថាក្នុង1ម៉ោងដែនចម្រុះសត្វព្រៃឡង់នេះបាត់បង់ព្រៃស្មើនឹងទំហំធំជាងតារាងបាល់ទាត់មួយខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនជាលោកអ្នកនាងជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតមន្ត្រីជាន់ខ្ពស់ប៉ូលីសបញ្ជាក់ថាសហរដ្ឋអាមេរិកគ្មានការយល់ដឹងស៊ើបអង្កេតសហព័ន្ធដែលហៅកាត់ថា FBI បើកនៅកម្ពុជាទេអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកឹមខឿនមានប្រសាសន៍ថានៅកម្ពុជាមិនមានការយល់ដឹង FBI បើកដំណើរការទេក
ឺមានតែការិយាល័យក្រមការងារពិសេសដែលភាសាអង់គ្លេសហៅថា Task Force តែប៉ុណ្ណោះលោកថាការិយាល័យនេះមានការចូលរួមពីតំណាង FBI អគ្គស្នងការនគរបាលជាតិនិងអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីធ្វើការជាមួយគ្នាផ្លាស់ប្តូរព័ត៌មានគ្នាទៅវិញទៅមកនិងស្រាវជ្រាវអក្រិតកម្មឆ្លងដែនលោកបញ្ជាក់ថាកម្ពុជាកំពុងរកកន្លែងសមរម្យណាមួយដើម្បីបើកការិយាល័យក្រមការងារពិសេសមានទីតាំងនៅអគ្គស្នងការនគរបាលជាតិរបស់ក្រសួងមហាផ្ទៃដើម្បីឲ្យក្រុមការងារទាំងសងខាងបានធ្វើការរួមជាមួយគ្នាការយល់ឃើញរបស់នគរបាលជាតិកម្ពុជាគឺនេះគឺជាចំណងសហប្រតិការមួយតែកន្លងមកយើងក៏ធ្លាប់បានសហការជាមួយគ្នាជាច្រើនករណីមកផងដែរក៏ប៉ុន្តែការបង្កើតនៅ MOU នេះបានន័យថាយើងបានបង្កើតយន្តការមួយធ្វើឲ្យកិច្ចសហប្រតិការនេះកាន់តែស៊ីជម្រៅតាមកាន់តែជិតស្និទ្ធមានប្រសិទ្ធភាពទាំងទាន់ពេលវេលាបាទហើយគោលដៅរួមដែលយើងចង់បានដូចគ្នានោះគឺការប្រយុទ្ធប្រឆាំងទៅនឹងបទក្រិតឆ្នាំដែរតើទៅនឹងបញ្ហានេះមន្ត្រីផ្នែកព័ត៌មានរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោកឆេតរ៉ូដាមៀប្រាប់អាស៊ីសេរីតាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលមកថាកាលពីឆ្នាំ2019ការិយាល័យស៊ើបអង្កេតសហព័ន្ធឬ FBI នៅអគ្គស្នងការនគរបាលជាតិបានចុះអនុសារណៈលើការយោគយល់គ្នាមួយដើម្បីបង្កើតក្រុមការងារពិសេសរួមគ្នាក្នុងគោលបំណងដើម្បីប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មប្រឆាំងនឹងកុមារនិងការលាងលុយកខ្វក់និងឧក្រិដ្ឋកម្មឆ្លងដែនលោកបន្តថាកិច្ចសហការរវាងមន្ត្រីអនុវត្តច្បាប់នេះដើរតួនាទីយ៉ាងសំខាន់នៅក្នុងទំនាក់ទំនងទ្វេភាគីកម្ពុជានិងអាមេរិកហើយក្រុមការងារពិសេសនេះដើម្បីគាំទ្រនីតិរដ្ឋនៅកម្ពុជានិងដើម្បីការពារពលរដ្ឋខ្មែរលោកនាងប្រិមិត្តអ្នកស្ដាប់អាស៊ីសេរីជាទីមេត្រីសហរដ្ឋអាមេរិកខកចិត្តយ៉ាងខ្លាំងនៅពេលដែលយោធាកម្ពុជាបានវាយកំទេចទីបញ្ជាការជួរមុខរបស់គណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រដែលជាជំនួយរបស់សហរដ្ឋអាមេរិកនៅឯមូលដ្ឋានកងទ័ពជើងទឹករៀមអាមេរិកថាការវាយកំទេចចោលទាំងស្រុងនេះអាចជាប់ពាក់ព័ន្ធនឹងផែនការនានាដែលកម្ពុជាអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានយោធានៅទីនោះតើអ្នកជំនាញមើលឃើញថាបញ្ហានេះធ្វើឲ្យខូចខាតកម្រិតណាទៅដល់ទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីបញ្ហានេះនៅពេលបន្តិចទៀតនេះលោកនាងកំពុងស្ដាប់ការផ្សាយរបស់ VOA អាស៊ីសេរីប្រធានី Washington សហរដ្ឋអាមេរិកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចាត់ទុកការចាប់ខ្លួននិងចោទប្រកាន់សកម្មជនបកប្រឆាំងនៅឯខេត្តពោធិ៍សាត់ឈ្មោះលោកជុំសរ៉ាត់ថាគឺជារឿងនយោបាយស្ថាប័នឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិមួយនេះអះអាងថារដ្ឋាភិបាលកម្ពុជានៅតែប្រើប្រាស់ប្រព័ន្ធតុលាការនិងច្បាប់ដើម្បីបំបិទមាត់អ្នករិះគន់និងអ្នកគាំទ្របកប្រឆាំងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហេរ៉េស្មីអំពីបញ្ហានេះអង្គការ Human Rights Watch ទាមទារឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលការចាប់ប្រកាន់ប្រឆាំងនឹងមន្ត្រីគណៈបក្សសង្គ្រោះជាតិលោកជុំសារ៉ាត់និងដោះលែងលោកឲ្យមានសេរីភាពឡើងវិញនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Phil Robertson មានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី14តុលាថាការចាប់ខ្លួននិងការចាប់ប្រកាន់សកម្មជនគណបក្សប្រឆាំងរូបនេះធ្វើឡើងដោយមិនត្រឹមត្រូវមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរូបនេះពិនិត្យឃើញថាគណបក្សកាន់អំណាចបានប្រើប្រាស់តុលាការនិងច្បាប់ជាយុទ្ធសាស្ត្រមួយយូរមកហើយដើម្បីបំបិទមាត់អ្នករិះគន់អង្គការ Human Rights Watch អំពាវនាវដល់ម្ចាស់ជំនួយនិងអង្គការសហប្រជាជាតិទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនឲ្យបញ្ឈប់ការរំលោភបំពានសិទ្ធិមនុស្សជាបន្ទាន់ស្ថាប័ននេះមើលឃើញថាផលប៉ះពាល់សេដ្ឋកិច្ចនិងសង្គមដោយសារតែជំងឺ COVID-19 មិនបានបញ្ឈប់លោកហ៊ុនសែនពីការកម្ចាត់អ្នករិះគន់និងក្រុមអ្នកប្រឆាំងឡើយលោកជុំសារ៉ាត់ឬជុំសារ៉េតគឺជាជំទប់ទី2ឃុំអន្លង់រៀបស្រុកវាលវែងខេត្តពោធិ៍សាត់ត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី6តុលានៅក្បែរផ្ទះរបស់លោកតុលាការខេត្តពោធិ៍សាត់បានចោទប្រកាន់លោកពីបទចូលទន្ទ្រានកាន់កាប់ដោយខុសច្បាប់និងប្រាអំពើហិង្សាទៅលើម្ចាស់កម្មសិទ្ធិឯកជនហើយបានឃុំខ្លួនលោកជាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តពោធិ៍សាត់
ក្នុងសេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានរៀបរាប់ថាលោកជុំសារ៉ាត់ត្រូវក្រុមហ៊ុនរបស់លោកទ្រីភិបឈ្មោះ MDI Import Export ដឹងថាបានកាប់ទន្ទ្រានដីព្រៃបណ្ដឹងនេះបានកើតមានឡើងតាំងពីឆ្នាំ2014នៅពេលដែលមានវិវាទដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនលោកទ្រីភិបក៏ប៉ុន្តែតឡាការទើបតែយកករណីនេះមកកាត់ក្តីនិងចាប់ខ្លួនសកម្មជនលោកជុំសារ៉ាត់តែម្ដងអាស៊ីសេរីព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជុនម៉ាលីននិងសមាជិកគណៈកម្មការសិទ្ធិមនុស្សកម្ពុជាលោកកាតាអូនដើម្បីសុំការឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់អង្គការ Human Rights Watch ក៏ប៉ុន្តែលោកមិនលើកទូរស័ព្ទទេនៅរសៀលថ្ងៃទី14តុលាទោះជាយ៉ាងណាលោកជុនម៉ាលីនធ្លាប់បានអះអាងថាសេចក្តីថ្លែងការណ៍របស់ស្ថាប័នសិទ្ធិមនុស្សអន្តរជាតិគឺមិនមានឥទ្ធិពលដល់សេចក្តីសម្រេចរបស់តុលាការនៅកម្ពុជានោះទេមន្ត្រីអ្នកនាំពាក្យរូបនេះធ្លាប់បានចោទប្រកាន់ថាស្ថាប័នសិទ្ធិមនុស្សជាតិនិងអន្តរជាតិគឺលំអៀងការគាំទ្រទៅបកប្រឆាំងនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតថ្លែងថារដ្ឋាភិបាលកម្ពុជាគួរតែពិនិត្យនិងកែលម្អស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឲ្យបានល្អប្រសើរឡើងវិញព្រោះការឆ្លើយតបបែបអវិជ្ជមានគឺមិនមានផលល្អដល់រដ្ឋាភិបាលកម្ពុជានោះទេគួរណាស់តែយើងតែពិនិត្យឡើងវិញថាអ្វីដែលចំណុចខ្វះខាតដែលយើងមិនទាន់បានធ្វើយើងគួរតែកែលម្អដើម្បីធ្វើយ៉ាងណាឲ្យមានស្ថានភាពល្អទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សហ្នឹងណាកុំឲ្យមានការរិះគន់តទៅទៀតអញ្ចឹងបើសិនជាមានការរិះគន់ហើយនឹងការលើកឡើងជាបន្តបន្ទាប់ទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សអញ្ចឹងវាអត់ទៅមានផលចំណេញសម្រាប់កម្ពុជាយើងទេណាការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងបានផ្ទុះឡើងសារជាថ្មីបន្ទាប់ពីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានប្រកាសថានឹងធ្វើមាតុភូមិនិវត្តន៍លើកទី2ដើម្បីចូលរួមស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឲ្យរស់ឡើងវិញការចាប់ខ្លួនតាំងពីខែមករារហូតមកដល់ដើមខែតុលានេះមានសកម្មជននយោបាយព្រះសង្ឃនិងសកម្មជនសង្គមជាង30នាក់ហើយដែលត្រូវបានអាជ្ញាធរចាប់ខ្លួនដាក់ពន្ធនាគារព្រៃសរក្រោមបទចោទប្រកាន់ដែលត្រូវបានក្រមមន្ត្រីសិទ្ធិមនុស្សវាយតម្លៃថាជាការចោទប្រកាន់បែបនយោបាយនិងបំបិទសម្លេងអ្នករិះគន់រដ្ឋាភិបាលកាលពីពេលថ្មីៗនេះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានប្រកាសសារជាថ្មីទៀតឲ្យអាជ្ញាធរបន្តអនុវត្តបទបញ្ជាចេញមួយវាយមួយចេញពីរវាយពីរចំពោះសកម្មជនគណៈបកប្រឆាំងក្រុមហេតផលថារក្សាសន្តិភាពសវត្ថភាពនយោបាយនិងសណ្ដាប់ធ្នាប់សង្គមខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីព័ត៌មានតកតងនឹងបញ្ហាសិទ្ធិមនុស្សនេះដែរមន្ត្រីសិទ្ធិមនុស្សនៅក្នុងខេត្តព្រះវិហារនិងមេធាវីរបស់សមាគមអាតហុកចោទប្រធានពន្ធនាគារខេត្តនេះថាបានរំលោភវិជ្ជាជីវៈមេធាវីនិងបំពានសិទ្ធិជនជាប់ចោទការចោទប្រកាន់នេះក្រោយពីប្រធានពន្ធនាគារនៅក្នុងខេត្តព្រះវិហារលោកយុនម៉ានីមិនអនុញ្ញាតឲ្យមេធាវីរបស់សមាគមអាតហុកមួយរូបចូលជួបជនជាប់ចោទនៅក្នុងរឿងដែលតុលាការឃុំខ្លួនពលរដ្ឋដែលមានចំនួនដីធ្លី2នាក់ចាលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះដីធ្លី2នាក់ជាលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះមេធាវីរបស់សមាគមអាតហុកប្រាប់អាស៊ីសេរីនៅថ្ងៃទី14ខែតុលាថាប្រធានពន្ធនាគារខេត្តព្រះវិហារលោកយុនម៉ានីអនុញ្ញាតឲ្យមេធាវីតែម្នាក់ប៉ុណ្ណោះចូលជួបជនជាប់ចោត2នាក់ពាក់ព័ន្ធក្នុងសំណុំរឿងចំនួនដីធ្លីរវាងសហគមន៍ភូមិបោះនិងក្រុមហ៊ុនស្កសចិនរយហ្វេងមេធាវីដែលកាន់សំណុំរឿងនេះលោកហូសំអល់ឲ្យដឹងថាមេធាវីមានសិទ្ធិការពារសិទ្ធិកូនក្តីតាមអាណត្តិរបស់ខ្លួនស្របតាមវិជ្ជាជីវៈមេធាវីហើយអាចចូលជួបកូនក្តីតាមបែបបទស្នើសុំក៏ប៉ុន្តែបែរជាប្រធានពន្ធនាគារខេត្តព្រះវិហារមិនអនុញ្ញាតទៅវិញលោកចាត់ទុកទង្វើនេះគឺជាការរំលោភសិទ្ធិកូនក្តីរបស់លោកប៉ះពាល់ការប្រកបវិជ្ជាជីវៈមេធាវីហើយលោកនឹងធ្វើពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃឲ្យជួយអន្តរាគមន៍ដោះស្រាយរឿងនេះខ្ញុំបានរៀបចំជាពាក្យបណ្ដឹងឬមកជាលិខិតអន្តរាគមន៍មួយទៅក្រសួងហាផ្ទៃពាក់ព័ន្ធនឹងការមិនអនុញ្ញាតឲ្យខ្ញុំចូលជួបកូនក្ដីហ្នឹងឯងយើងក៏មិនដឹងថាគាត់មានមូលដ្ឋានស្អីដែលគាត់មិនឲ្យខ្ញុំជួបអត់ទាន់យល់ពីគាត់ឬមកគាត់មិនទាន់យល់ពីចិត្តរបស់ជនជាប់ចោទឬក៏ចិត្តរបស់ជាជីវៈរបស់មេធាវីអញ្ចឹងណាអាស៊ីសេរីបានព្យាយាមតាក់ទងប្រធានពន្ធនាគារខេត្តព្រះវិហារលោកយុនម៉ានីដើម្បីសុំការបំភ្លឺរឿងនេះតែទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី14តុលាកាលពីព្រឹកថ្ងៃទី14តុលាមេធាវី2រូបគឺលោកហូសំអល់និងលោកសេកសុភ័ណ្ឌរួមទាំងមន្ត្រីអាត6លោកឡាវច័ន្ទបានធ្វើដំណើររួមគ្នាទៅពន្ធនាគារខេត្តព្រះវិហារដើម្បីបំពេញបែបបទស្នើឲ្យមេធាវី2រូបចូលជួបជនជាប់ចោត2នាក់ជាសមាជិកសហគមន៍ដីធ្លីរស់នៅភូមិបោះស្រុកឆែបដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនស្កសចិនរយហ្វេងមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តព្រះវិហារលោកឡាវច័ន្ទអះអាងថាប្រធានពន្ធនាគារ
បាននិយាយនៅចំពោះមុខលោកថាគេអនុញ្ញាតឲ្យមេធាវីតែម្នាក់ប៉ុណ្ណោះចូលជួបជនជាប់ចោតដោយសារតែជាសំណុំរឿងតែមួយលោកចាត់ទុកការលើកឡើងនេះជាហេតុផលមិនស្របតាមច្បាប់បំពានវិជ្ជាជីវៈមេធាវីនិងរំលោភសិទ្ធិជនជាប់ចោតទោះបីជាជនជាប់ចោតម្នាក់ឬក៏ពីរបីនាក់ក្នុងសំណុំរឿងតែមួយក៏ដោយគឺជនជាប់ចោតមានសិទ្ធិបង្ពាក់មេធាវីបានដល់4 10ក្បាលដែរមានច្បាប់ណាចែងថាជនជាប់ចោត1 2ក្នុងសំណុំរឿងតែមួយហ្នឹងត្រូវតែបង្ពាក់មេធាវីបានតែមួយឯងកាលពីថ្ងៃទី7ខែតុលាតុលាការខេត្តព្រះវិហារបានឃុំខ្លួនសមាជិកសហគមន៍មានចំនួនដីធ្លី2នាក់ដោយចោតពីបទគំរាមកំហែងយកគ្រឿងចាក់និងធ្វើឲ្យខូចខាតដោយចេតនាតាមបណ្ដឹងរបស់ក្រុមហ៊ុនចិនរយហ្វេងក្នុងសំណុំរឿងដដែលនេះមានពលរដ្ឋ5នាក់ហើយកំពុងជាប់បណ្ដឹងនៅតុលាការហើយនៅថ្ងៃទី14ខែតុលាប្រជាសហគមន៍ភូមិបោះស្រុកឆែបជាង100នាក់បាននាំគ្នាមកក្លំមើលសមាជិកសហគមន៍3នាក់ទៀតដែលត្រូវមកឆ្លើយបំភ្លឺនៅតុលាការក៏ប៉ុន្តែមន្ត្រីតុលាការបានជូនដំណឹងថាចៅក្រមស៊ើបសួរសម្រេចលើកពេលឲ្យពួកគេទាំង3នាក់មកឆ្លើយបំភ្លឺនៅថ្ងៃទី22ខែតុលាខាងមុខនេះវិញឯក្រមប្រជាពលរដ្ឋក៏បានសម្រេចរំសាយគ្នាទៅគេហដ្ឋានរៀងៗខ្លួនវិញដែរតំណាងពលរដ្ឋលោកផងនេះហ៊ោះចិត្តចំពោះនីតិវិធីរបស់តុលាការដែលសម្រេចលើកពេលក៏ហៅសមាជិកសហគមន៍មកឆ្លើយបំភ្លឺនេះលោកថាក្រមប្រជាពលរដ្ឋរាប់រយនាក់នឹងត្រៀមខ្លួនតវ៉ាត្រង់ត្រីធំទាមទារឲ្យតុលាការទម្លាក់បទចោទប្រកាន់ប្រឆាំងប្រជាសហគមន៍ទាំង5នាក់ដែលពួកគេចាត់ទុកថាជារឿងអយុត្តិធម៌ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីលោកអ្នកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មាននៅក្នុងផ្នែកអប់រំវិញម្ដងសហភាពអឺរ៉ុបបានផ្ដល់ប្រាក់ចំនួន2លានអឺរ៉ូឬស្មើនឹងប្រមាណជាង2លាន3សែនដុល្លារអាមេរិកសម្រាប់ការប្រើប្រាស់ដើម្បីការងារសុវត្ថិភាពនៃការបើកសាលារៀនឡើងវិញថវិកានេះគឺជាផ្នែកមួយនៅក្នុងការគ្រប់គ្រងដល់ការទប់ស្កាត់ប្រឆាំងនឹងជំងឺ COVID-19 សេចក្តីថ្លែងការណ៍រួមរបស់សហភាពអឺរ៉ុបនិងក្រសួងអប់រំដែលចេញកាលពីថ្ងៃទី14ខែតុលាម្សិលមិញឲ្យដឹងថាក្រសួងអប់រំនឹងយកប្រាក់ចំនួនឧបត្ថម្ភនិងសម្ភារៈអនាម័យទាំងនេះយកទៅប្រើប្រាស់នៅក្នុងយុទ្ធនាការជាតិនៃការបើកសាលារៀនឡើងវិញដើម្បីណែនាំសិស្សមាតាបិតានិងអាណាព្យាបាលរបស់ពួកគេព្រមទាំងគ្រូបង្រៀននិងបុគ្គលិកសិក្សាទាំងអស់អំពីសវត្ថិភាពនិងការកាត់បន្ថយការឆ្លងនៃជំងឺ COVID-19 សេចក្តីថ្លែងការណ៍បន្តថាយុទ្ធនាការនេះនឹងបន្តរហូតដល់ឆ្នាំ2021ខាងមុខដើម្បីអប់រំនិងផ្សព្វផ្សាយពីសុខុមាលភាពរបស់កុមារនិងបរិយាកាសនៃការរៀនសូត្ររបស់ពួកគេបន្ថែមទៀតបន្ថែមពីនេះសម្ភារៈចាំបាច់សម្រាប់អនាម័យទាំងនោះនឹងចែកចាយទៅដល់សាលាមត្តេយ្យនិងសាលាបឋមសិក្សាសរុបទូទាំងប្រទេសចំនួនជាង 11,000 សាលាលោកហងជួនអរុនរដ្ឋមន្ត្រីក្រសួងអប់រំថ្លែងថាជំនួយគាំទ្រសវត្ថិភាពនៃការបើកសាលារៀនឡើងវិញរបស់សហភាពអឺរ៉ុបនិងអង្គការ UNICEF នឹងផ្ដល់ការទុកចិត្តយ៉ាងខ្លាំងដល់សិស្សានុសិស្សដែលនឹងវិលត្រឡប់ចូលរៀនវិញនៅតាមសហគមន៍របស់ពួកគេក្រសួងអប់រំក៏នឹងផ្ដល់សម្ភារៈអនាម័យសម្រាប់សាលាមធ្យមសិក្សាជិត 2,000 នៅទូទាំងប្រទេសគិតត្រឹមថ្ងៃទី14ខែតុលាម្សិលមិញនេះកម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន283នាក់ក្នុងនោះអ្នកព្យាបាលជាសះស្បើយចំនួន278នាក់